និងកិច្ចចន្ទចេតីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងតារាចម្រៀងកូនកាត់អង់គ្លេសអាល់បាណីគឺយូលីប៉ានាពេលថ្មីថ្មីនេះបានប្រារព្ធពិធីសម្ពោធបទចម្រៀងថ្មីជាមួយនឹងការជួបជុំអ្នកគ្រប់គ្រងនៅក្នុងទីក្រុងលុកតារាចម្រៀងវ័យ28ឆ្នាំកូនកាត់អង់គ្លេសអាល់បាណីយូលីប៉ានាពេលថ្មីថ្មីនេះបានបញ្ចេញស្នាដៃចម្រៀងថ្មីដែលមានចំណងជើងថា Houdini និងមានការប្រារព្ធពិធីសម្ពោធជាមួយព្រឹត្តិការណ៍ជួបជុំអ្នកគ្រប់គ្រងជាលក្ខណៈអឯកជននៅ ក្នុងទីក្រុងឡុងផុនដៃនេះបតាមការជិញផ្សាយរបស់សារព័ត៌មានរ៉យទ័រស្នាដៃចម្រៀងថ្មីនេះត្រូវបានគេដឹងថាជាប័ណ្ណចម្រៀងដំបូងពី album ទី3របស់ Dua Lipa ដែលនឹងចេញនៅឆ្នាំ2024និងជាចម្រៀងថ្មីដំបូងរបស់នាងបន្ទាប់ពីប័ណ្ណចម្រៀង Don't the Night នៅក្នុងរឿង Barbie បានចេញកាលពីខែឧសភា ตึ้มตึ้มគ្នានេះតាមរយៈបណ្ដាញសង្គមតារាចម្រៀងវ័យ28ឆ្នាំរូបនេះក៏បានបង្ហោះវីដេអូខ្លីៗអំពីបတ်ចម្រៀងនេះដោយបានប្រតិកម្មអ្នកគាំទ្រអង់គ្លេសនិងអឺរ៉ុបឲ្យរងចាំមើលការសម្ភាសន៍របស់គាត់ឲ្យភ្ញាក់ផ្អើលនៅទីក្រុងឡុងហើយបន្តមកនឹងមានកម្មវិធីនៅទីក្រុង Los Angeles សារ៉ាត់អាមេរិកនិង Tokyo ប្រទេសជប៉ុន ដោយមានការអញ្ជើញអ្នកគាំទ្រពីចក្រភពអង់គ្លេសនិងជុំវិញទ្វីបអឺរ៉ុបគូជំរាបផអាឡប៊ុមចុងក្រោយរបស់ Dulipa គឺ album Future Nostalgia ដែលចេញកាលពីឆ្នាំ2020បានជាប់ចំណាត់ថ្នាក់កំពូលលើតារាងតន្ត្រីអន្តរជាតិជាច្រើនថែមទាំងធ្វើឲ្យនាងទទួលបានបានពានរង្វាន់អាឡប៊ុមជំរៀងល្អបំផុតពីកម្មវិធី Grammy និងពានរង្វាន់អាឡប៊ុមជំរៀងប្រចាំឆ្នាំពីកម្មវិធី Brit Award ផងដែរ